ជានិស័យឬអ្វីឲ្យថ្លៃចូលក្នុងជីវិតបងបងជួយមកបង្កើតក្តីសង្ឃឹមបងពេញបងនោះដែលបងធ្លាប់ពងអូនជាមនុស្សស្រីមានសំខាន់ហើយមានអន្តិពលក្នុងបេះដូងបងតែប្រែទំលំក៏ឆ្កងកន្លងពេលនៃក្បែរថ្លៃឡើងចូលការរៀន intro វគ្គ1អញ្ចឹងវគ្គ1យើងផ្ដើមពីខ្សែទី2ខ្ទង់ទី3យើងកែហើយយើងអមមកខ្ទង់ទី5ណាបន្តមកយើងចុចខ្សែទី2ខ្ទង់ទី3ហើយខ្សែទី2ខ្ទង់ទី5ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី3ខ្ទង់ទី5យើងកែហើយយើងអូសថយមកខ្ទង់ទី4ណាបន្ទាប់មកយើងឡើងមកខ្សែទី4ខ្ទង់ទី5ហើយវគ្គ1ឡើងវិញម្ដងទៀតហើយចូលវគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី3ខ្ទង់ទី7យើងកែយើងអស់មកខ្ទង់ទី9ហើយយើងមកខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ឡើងវិញហើយយើងតទៀតយើងមកខ្សែទី1ខ្ទង់ទី8យើងកែយើងអស់ថយមកខ្ទង់ទី7ហើយយើងមកខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8ហើយវគ្គ2ឡើងវិញម្ដងទៀតហើយយើងឡើងវគ្គ1ជាមួយវគ្គ2ហើយមកឡើងវិញភាសាទៀតចុងក្រោយវគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី3ខ្ទង់ទី7យើងកែហើយយើងអស់មកខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7តមកខ្សែទី3ខ្ទង់ទី5យើងកែ2ដងឡើងវិញហើយយើងតទៀតយើងមកខ្សែទី4ខ្ទង់ទី5យើងកែយើងអស់មកខ្ទង់ទី7ហើយយើងមកខ្សែទី3ខ្ទង់ទី5ហើយយើងតទៀតយើងមកខ្សែទី4ខ្ទង់ទី7ហើយខ្សែទី4ខ្ទង់ទី6ហើយខ្សែទី4ខ្ទង់ទី53ឡើងវិញសិនម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី3ខ្ទង់ទី5
ជាងកេះយើងអូមកខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី8ហើយវគ្គ3ឡើងវិញម្ដងទៀតត្រូវពីដើមដល់ចប់ឲ្យមើលឡើងវិញម្សាទៀតម្ដងទៀត